អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយក្រសួងចេញស្លាកលេខអាចដាក់ឈ្មោះបានស្រាប់តែបងប្រុសម្នាក់បានចេញមុខប្រតិកម្មខ្លាំងចង់សួរមួយសំណួរថាបើមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងហើយស្លាកលេខជាអក្សរឡាតាំងបែបនេះប្រសិនបើប្រជាពលរដ្ឋមិនចេះអានអក្សរឡាតាំងនោះតើមិនរួចខ្លួនទេឬកាលពីព្រឹកមិញនេះបើយោងតាម account Facebook ដែលមានឈ្មោះថាទេពវិសាលគាត់បានចេញជាវីដេអូនិយាយរៀបរាប់តាក់ទងជាមួយនឹងរឿងស្លាកលេខដែលទើបតែដាក់ឲ្យប្រើប្រាស់អាចដាក់ឈ្មោះប្រជាពលរដ្ឋបានដោយនៅក្នុងនោះដែរបងប្រុសរូបនេះបានសង្កត់ធ្ងន់សូមឲ្យក្រសួងជួយបកស្រាយផងរឿងស្លាកលេខថ្មីនេះព្រោះកន្លងមកឡានឬម៉ូតូដែលមានស្លាកលេខសម្គាល់ត្រឹមត្រូវផងនៅពេលបង្កគ្រោះថ្នាក់ចាប់មិនចង់បានផងចោះទំរំតែមានតែឈ្មោះអញ្ចឹងនៅពេលមានបញ្ហាឲ្យប្រជាជនតែអត់ចេះអសឡាតាំងរាយការណ៍ប្រាប់ប៉ូលីសថាម៉េចបើអត់ចេះអានអសឡាតាំងផងដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូការនិយាយរបស់លោកដូចតទៅសង្គម Facebook ថ្ងៃនេះដែរខ្ញុំមានចងល់រឿងការធ្វើស្លាកលេខថ្មីណាចង់សួរថាក្រែមប្រទេសកម្ពុជាមានអសតំណាងជាតិខ្មែរចុះហេតុអីបានជាខាងបងបងសមត្ថកិច្ចឬក៏ខាងមន្ត្រីរាជការគាត់ធ្វើស្លាកលេខដាក់ជាអសឡាតាំងចង់បញ្ជាក់ប្រាប់ថាមានបងប្អូនមួយចំនួនដែលគាត់អត់ចេះអសឡាតាំងចុះបើសិនជាឡានអស់នឹងម៉ូតូអស់នឹងបង្កគ្រោះថ្នាក់ចរាចរណ៍តើឲ្យគាត់រាយការណ៍ទៅខាងបងបងប៉ូលីសណាដោយរបៀបណាបើគាត់មិនចេះអសឡាតាំងផងណាសូមមេត្តាកែតម្រូវផងណាកុំធ្វើអីតាមការនឹកឃើញហើយកុំធ្វើអីចាំតែប្រជាពលរដ្ឋមានការរិះគន់នៅពេលដែលប្រជាពលរដ្ឋមានការរិះគន់ចោតប្រជាពលរដ្ឋខ្លួនឯងថាបកប្រឆាំងណាកុំធ្វើអញ្ចឹងគេរិះគន់ដើម្បីស្ថាបនាណាបើឃើញចំណុចខ្វះខាតហើយកែតម្រូវទៅបាទខ្ញុំប្រជាពលរដ្ឋណាខ្ញុំអត់មានអីទេសំណូមពរទៅខាងក្រសួងជួយកែតម្រូវដាក់ជាអក្សរខ្មែរផងណាកុំប្រើអក្សរឡាតាំងព្រោះប្រទេសកម្ពុជាមានជាតិសាសនាព្រះមហាក្សត្រមានអក្សរតំណាងជាតិខ្មែរខ្លួនឯងអញ្ចឹងសូមប្រើជាអក្សរខ្មែរកុំប្រើជាអក្សរឡាតាំង